ាស់គង់ជាមួយបងពិធីថ្វាយភវជាក្នុងឱកាសបុណ្យភ្ជុំប្រពៃណីជាតិនៅព្រះសហគមន៍សន្តយូសេបសាតូចនៅថ្ងៃនេះយើងនាំគ្នានឹករលឹកដល់បងប្អូនដែលបានទទួលមរណភាពទៅហើយគឺនឹករលឹកដល់មនុស្សដែលយើងស្គាល់និងមនុស្សដែលយើងមិនស្គាល់ដែលបានទទួលមរណភាពកន្លងទៅថ្ងៃនេះយើងនឹករលឹកដល់វិញ្ញាណក្ខន្ធរបស់ពួកគេគឺជាឱកាសមួយរបស់យើងជាគ្រីស្ទបរិស័ទដើម្បីបង្ហាញអំពីជំនឿរបស់យើងចំពោះព្រះយេស៊ូវដែលមានប្រជញ្ញៈរស់ឡើងវិញនេះជាប្រសាសន៍របស់លោកអភិបាលអូលីវីយេស្មីថាស្លេនៅក្នុងធម្មទេសនានៃពិធីថ្វាយភិបូជារំលឹកវិញ្ញាណក្ខន្ធមរណៈបុគ្គលនៅព្រះសហគមន៍កាត្រីសន្តយូសេបសាតូចនៅព្រឹកថ្ងៃទី21ខែកញ្ញាឆ្នាំ2017នេះពិធីថ្វាយភិបូជាអរព្រះគុណនិងលើកបង្កើងព្រះជាម្ចាស់ព្រមទាំងរំលឹកនិងគោរពដល់វិញ្ញាណក្ខន្ធមរណៈបុគ្គលទាំងឡាយនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិក្នុងពិធីថ្វាយភិបូជានេះមានការអញ្ជើញចូលរួមជាអធិបតីពីសំណាក់លោកអូលីវីយេស្មីថាស្លេអភិបាលព្រះសហគមន៍កាត់លីភូមិភាគភ្នំពេញរួមជាមួយនឹងអស់លោកបុជាចាបងប្រុសបងស្រីព្រមទាំងបងប្អូនគ្រីស្ទបរិស័ទនៅព្រះសហគមន៍កាត់លីសន្តយូសេបសាតូយ៉ាងច្រើនកុះកោលោកអភិបាលអូលីវីយេបានមានប្រសាសន៍បញ្ជាក់ថានេះជាឱកាសមួយដើម្បីឲ្យយើងប្រកាសអំពីសេចក្តីសង្ឃឹមរបស់យើងដែលយើងជាប្រជារាស្ត្ររបស់ព្រះជាម្ចាស់គឺយើងជាប្រជារាស្ត្រនៃសេចក្តីសង្ឃឹមយើងជាប្រជារាស្ត្រនៃសេចក្តីសង្ឃឹមគឺយើងត្រូវតែសម្លឹងមើលអំពីគ្រីស្ទបរិស័ទពីដើមអំពីសន្តសិលាដែលបានប្រកាសថាខ្ញុំជឿលើព្រះយេស៊ូវពិតមែនព្រះយេស៊ូវជាព្រះបុត្រារបស់ព្រះជាម្ចាស់ឲ្យយើងបន្តជំនឿរបស់យើងដោយសន្តសិលាពីដើមរហូតមកដល់សព្វថ្ងៃដោយសារតែសេចក្តីសង្ឃឹមណែនាំឲ្យយើងមានជីវិតដោយសារតែសេចក្តីសង្ឃឹមណែនាំឲ្យព្រះសហគមន៍របស់យើងស្ថិតស្ថេររហូតយើងជាប្រជារាស្ត្រនៃសេចក្តីសង្ឃឹមឲ្យយើងថែរក្សាអត្តសញ្ញាណរបស់យើងជានិច្ចលោកអភិបាលបន្តទៀតថានៅពេលនេះសូមឲ្យយើងម្នាក់ៗយកចិត្តទុកដាក់បន្តជំនឿរបស់យើងជាឱកាសមួយដើម្បីសូមព្រះជាម្ចាស់ជួយយើងនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃនេះសូមអរព្រះគុណព្រះជាម្ចាស់សូមទូលអង្វរព្រះអង្គសូមទទួលវិញ្ញាណក្ខន្ធអស់បងប្អូនយើងខ្ញុំដែលបានទទួលមរណភាពឲ្យរស់នៅក្នុងសេចក្តីសង្ឃឹមរបស់ព្រះជាម្ចាស់និងឲ្យយើងទាំងអស់គ្នាបន្តរៀបចំខ្លួនដើម្បីទទួលព្រះយេស៊ូវព្រះយេស៊ូវដែលមានប្រជញ្ញៈរស់ឡើងវិញព្រះយេស៊ូវដែលកំពុងយាងមកព្រះយេស៊ូវដែលមានប្រជញ្ញៈរស់ឡើងវិញព្រះយេស៊ូវដែលកំពុងយាងមកនេះជាគុណជាមរណភាពជាម្ចាស់នេះជាព្រះអង្គដែលទ្រង់បានលះបង់ខ្លួននៃណាដែលព្រះជាម្ចាស់បានអនុញ្ញាតបុជាចរឹងឆាត់សេរីជាបុជាចទទួលខុសត្រូវនៅព្រះសហគមន៍សន្តយូសេបនៃមណ្ឌលសកម្មភាពភ្នំពេញខាងជើងរបស់ព្រះសហគមន៍កាត់រីភូមិភាគភ្នំពេញបានថ្លែងអំណរគុណចំពោះវត្តមានរបស់លោកអភិបាលដែលបានចូលរួមជាមួយយើងនៅឱកាសនេះលោកក៏សូមថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់គ្នាដែលបានចូលរួមជួយព្រះសហគមន៍នៅក្នុងការរៀបចំកម្មវិធីបុណ្យសម្រាប់គោរពមរណៈបុគ្គលនាឆ្នាំនេះបាទពេលនេះសូមបងប្អូនទទួលព្រះពរសម្រាប់ពិធីមរណៈបុគ្គលនៅថ្ងៃនេះឲ្យសូមព្រះលោកមិនទេជាភាពសុខកាព្រះរាជាព្រះបុត្រនិងព្រះវិញ្ញាណដ៏វិសុទ្ធបច្ចិត្រពូអោយអស់បងពូសូមបញ្ជាក់ថាក្រោយពីបញ្ចប់ពិធីថ្វាយបូជាអរព្រះគុណនិងលើកតម្កើងព្រះជាម្ចាស់ព្រមទាំងរំលឹកដល់វិញ្ញាណក្ខន្ធបងប្អូនសាច់ញាតិជីដូនជីតាឪពុកម្ដាយដែលបានទទួលមរណភាពកន្លងទៅទាំងលោកអភិបាលលោកបូជាចារួមជាមួយនឹងបងប្អូនគ្រីស្ទបរិស័ទបានរួមគ្នាអធិដ្ឋានឲ្យធូបនិងប្រោះទឹកប្រពោនៅទីតម្កល់អធិធាតបន្ទាប់មកក៏មានការបរិភោគអាហារសាមគ្គីថ្ងៃត្រង់រួមជាមួយគ្នាក្រុមប្រយាកាសអំណរសប្បាយរីករាយន
និងភាពស្និទ្ធស្នាលយ៉ាងក្រៃលែងព្រះម្ចាស់គង់ជាមួយបងប្អូនសូមព្រះមេធាវីជាខ្សែប្រកាព្រះវេយាព្រះវត្តាព្រះព្រះញ្ញាដ៏វិសេសព្រះជិនព្រះគោហើយអស់បងប្អូនសូមអស់បងប្អូនជួយមកបានសុខសាន្តសូមអរព្រះគុណព្រះអម្ចាស់Catalan Society of Communication Information 10